ជាបឋមក៏សូមធ្វើការគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាដែលតែងតែបានចូលមកទស្សនានៅតម្រុយឆ្នោតអាវង ហើយនៅថ្ងៃនេះផងដែរសម្រាប់តម្រុយឆ្នោតនៅថ្ងៃទី10ខែ7ឆ្នាំ2026 ហើយក៏ដូចជាសពមួយដងក៏សូមឪពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe និងដាក់នៅសញ្ញារូបកណ្ដឹងដើម្បីទទួលបានរាល់តម្រុយឆ្នោតអាវងចេញជារៀងរាល់ថ្ងៃ។ អាវងសូមលេខធំ 024 អាវងសូមលេខធំ 092 អាវងសូមលេខធំ។